បញ្ហាសម្រាប់យ៉ាងសុណាត់តាហ៊ីយ៉ាទុលម៉ាស្ជីដធាតដើមរបស់វាអត់មានទេប៉ុន្តែបើក្នុងដោយសារណាប៊ីលោកថាម៉េចពេលណាបុគ្គលណាម្នាក់ចូលក្នុងម៉ាស្ជីដអ៊ីហ្សាដខលអាហាឌុគុមម៉ាស្ជីដាហ្វឡាយ៉ាជ្លីសហតតាយូសលីរកអតៃណាប៊ីថាបុគ្គលណាហើយដែលវាចូលម៉ាស្ជីដកុំអាលឲ្យវាអង្គុយឲ្យវាសម្រាប់យ៉ាងសុណាត់ពីរកាត់សិនចឹងក្នុងករណីដែលយើងចូលមកឧទាហរណ៍វាំងចប់យើងចូលមកឧទាហរណ៍ណាយើងសម្បិយ៉ាងសុណាត់រវ៉ាទីបទៅមិនបាច់សម្បិយ៉ាងតាហ៊ីយ៉ាទុលម៉ាស្ជីដទេព្រោះនបីថាមុននឹងអង្គុយឲ្យសម្បិយ៉ាងសុណាត់ពីរកាត់សិនបាទតែបើសិនវាអត់មានសុណាត់ណាទេយើងមកមុនមកយូរឧទាហរណ៍ណាមកដល់យើងមុននឹងយើងអង្គុយយើងចាំសម្បិយ៉ាងតាហ៊ីយ៉ាទុលម៉ាស្ជីដតែបើមានសុណាត់ណាហើយយើងធ្វើចាំមិនបាច់សម្បិយ៉ាងសុណាត់តាហ៊ីយ៉ាទុលម៉ាស្ជីដទេព្រោះធាតដើមមកវាអត់មានទេអាហ្នឹងតើតែយើងអង្គុយអត់មានសម្បិយ៉ាងអាហ្នឹងបានសម្រាប់យ៉ាងតាហ៊ីយ៉ាទុលម៉ាស្ជីដយ៉ា